បើសិនជាដំឡូងបារាំងរបស់យើងឡើងពណ៌បៃតងបែបនេះគឺគេអត់ឲ្យញ៉ាំទេបងប្អូនព្រោះវាអាចបង្កឲ្យពុលណាហើយមូលហេតុអីបានដំឡូងយើងនឹងឡើងពណ៌បៃតងជាទូទៅដំឡូងបារាំងការរក្សាទុករបស់វាគឺគេគ្របឲ្យនៅកន្លែងងងឹតអត់ឲ្យត្រូវថ្ងៃទេតែកាលណាវាត្រូវថ្ងៃវាចាប់ផ្ដើមសំយោគ chlorophyll អញ្ចឹងវាឡើងពណ៌បៃតងធម្មតា chlorophyll វាអត់ពុលទេព្រោះ chlorophyll គឺជាសារធាតុមួយធ្វើឲ្យរុក្ខជាតិមានពណ៌បៃតងឲ្យតែបៃតងគឺមាន chlorophyll នៅក្នុងហ្នឹងឯងយើងញ៉ាំបន្លែបៃតងមកកណោត្រូវទេប៉ុន្តែករណីដំឡូងមួយកាលណាដែលវាសំយោគ chlorophyll ហ្នឹងក៏វាផលិតសារធាតុ toxin ពុល toxic ឯងឈ្មោះថា solanine អញ្ចឹងនៅពេលដែលវាឡើងពណ៌បៃតងគឺជាសញ្ញាប្រាប់យើងឲ្យដឹងថាវាមានសារធាតុ solanine នៅក្នុងនឹងដែរកាលណាយើងញ៉ាំនៅក្នុងបរិមាណច្រើនគឺអាចបង្កឲ្យយើងឈឺក្បាលក្អួតរាកណាហើយធម្មតាអ្នកខ្លះគឺវាដំឡូងធម្មតាដំឡូងបារាំងយើងអាធម្មតាអត់ឡើងបៃតងក៏វាមានសារធាតុហ្នឹងដែរតែវាតិចសារធាតុហ្នឹងដើម្បីទប់កុំឲ្យតកៅអីទៅស៊ីអញ្ចឹងណាប៉ុន្តែដល់ពេលវាឡើងបៃតងអាសារធាតុហ្នឹងគឺកើនឡើងច្រើនអញ្ចឹងកាលណាយើងញ៉ាំហើយម្នាក់ខ្លះគាត់ធ្លាប់ញ៉ាំមើលទៅតែអត់អីញ៉ាំតិចតួចវាអត់អីតែបើញ៉ាំច្រើនពេកសារធាតុហ្នឹងកើនច្រើនគឺអាចបង្កឲ្យយើងជួបបញ្ហាដែលខ្ញុំរៀបរាប់មិញហ្នឹងអញ្ចឹងបើបើរឿងករណីប្រវត្តិសាស្ត្រដំឡូងហ្នឹងដែលអ្នកដែលគាត់ញ៉ាំហើយស្លាប់គឺនៅឆ្នាំ1924គ្រួសារនៅអេឡូណយហ្នឹងគឺហូបអាដំឡូងពេលវាឡើងពណ៌បៃតងហ្នឹងស្លាប់2នាក់ហើយមួយទៀតនៅឆ្នាំ1979ហ្នឹងធ្វើឲ្យកូនក្មេងគឺនៅសាលាគឺញ៉ាំបាយសាលាហើយនៅសាលាគឺប្រើដំឡូងហ្នឹង78នាក់បានពុលអាហាររាកក្អួតចឹងណាហើយបើថ្មីថ្មីនេះវិញក៏មានស្ត្រីម្នាក់ដែលគាត់ពុលអាហារទៅអត់ដល់ថ្នាក់ស្លាប់ទេដោយសារគាត់យកអាដំឡូងហ្នឹងទៅធ្វើ mashed potato ដល់ពេលគាត់ហូបច្រើនណាដល់ពេលទៅគឺពុលអាហារអញ្ចឹងដើម្បីជៀសវាងទី1រក្សាដំឡូងយើងឲ្យបានត្រឹមត្រូវដាក់កន្លែងងងឹតទី2បើវាឡើងបៃតងហើយយើងកុំញ៉ាំសម្រាប់បងប្អូនចង់បានស្បែកស្អាតមានសុខភាពល្អខ្ញុំណែនាំ Skin Care Labon ដែលជា brand កូនខ្មែរផលិតនៅប្រទេស New Zealand នៅក្នុងរោងចក្រដែលមានស្តង់ដារនេះគឺខ្ញុំជាមួយអ្នកជំនាញផលិតលើ Skin Care ក្នុងការផលិតយើងនៅមន្ទីរពិសោធន៍ព្រោះយើងទៅពិសោធន៍ផ្ទាល់ផ្ទាល់ឲ្យខ្លួនឯង Skin Care មួយមួយគឺចំណាយពេលពី2ឆ្នាំកន្លះទៅ3ឆ្នាំទៅអាចផលិតចេញបានហើយកន្លែង storage ខ្ញុំដើរនេះមិនមែនតែមួយជួរហ្នឹងទេណាគឺ10ជួរបងប្អូនរោងចក្រធំមែនតែនគេមានដុកទ័រសើស្បែកនៅប្រចាំគេមានអ្នកជំនាញខាងគីមីវិទ្យាហើយនិងអ្នកជំនាញខាងផលិត skin care មានម៉ាស៊ីនតេស្តជាច្រើនហើយរបស់យើងគឺធានាស្តង់ដារជូនតែម្ដងបងប្អូនប្រើប្រាស់ដោយទំនុកចិត្តមិនបាច់ភ័យខ្លាចផលិតផលសុទ្ធអត់មានដាក់សារធាតុកាត់សារធាតុលាយស្តង់ដារអន្តរជាតិតែម្ដង។